បានទាំងសាឡុងធ្វើទាំងខែតម្លៃបញ្ចុះហើយនៅសល់តែត្រឹម120ដុល្លារ120ដុល្លារបានច្រើនណាស់ណាតុកកញ្ចក់មួយតុកនេះយ៉ាងហោចណាស់ក៏ចូល30វាជាង40វាដែរកូនកៅអីមួយគូខ្នើយមួយគូហើយសាឡុងមួយមិនធំតែសាឡុងឯងដែលនិយាយថាធ្វើខែបាននេះបងបងមើលគឺអែមមែនតែនហ្មងបងបងដែលមានទីតាំងគាត់ថាអូចង់ពេលខ្លះទួភ្ញៀវមកពេលមកពេលគេងនៅនឹងមកយប់អីបាច់ពិបាករកដាក់ខែអីដាក់មកនេះមកអែមមើលមកសំយងជើងខ្ញុំចោះទៅគឺមកផុតហ្មងណាគេងមកល្មមហ្មងហើយបើសិនជាគេងម្នាក់ឯងគឺដឹងតែមកតលាយហ្មងឃើញសល់ជាហៀងនេះហ៎បើគេងពីរនាក់ហៀងឆ្អៀតហីតែម្នាក់ឯងគឺមកអែមហ្មងហ្មងហ្មងដែលគាត់មានទីតាំងរបៀបថាភ្ញៀវអាសាមកលេងសម្រាប់យប់ឡើងមកផ្លែនផ្លែឬក៏ថ្ងៃត្រង់អីចង់សម្រាប់ផ្លែនផ្លែអីហ្នឹងណា office ក៏ត្រូវហាងក៏ត្រូវក្នុងបន្ទប់ក៏ត្រូវបងបងមកអែមនេះហើយណាបាច់ពិបាកថាអឺតិចពិបាកកាច់បត់ធ្វើអីបែបណាខ្ញុំស្រីឬក៏មានកូនទូទូចគាត់ចង់កាច់កេងខ្លួនឯងពិបាកអីណា No តាដៃមួយក៏រួចដែរគឺកាច់បានឡើងមកស្រួលហ្មងនេះតែប៉ុណ្្នឹងធ្វើស្លងបានវិញហ្មងចង់មកធ្វើខែវិញគ្រាន់តែរុញទៅមុខបកមកក្រោយមកគឺខែកេងហ្មងមកស្រួលអត់មានពិបាកអីបងហ្មងហើយស្លងនេះលក់ដាច់ខ្លាំងបងហ្មងដែលថាលក់ដាច់ខ្លាំងហ្នឹងដោយបងបងឃើញចាក់ស្ដែងស្រាប់ចឹងគឺមានច្រើនពណ៌តម្រូវតាមបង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 ចុចបើកហាងដូចជាសាឡនឬកាត់សក់ឬក៏បើកហាងទទួលភ្ញៀវអីបែបសេវាកម្មផ្សេងផ្សេងៗអីចឹងចឹងណាបងបងស្រាញ់ពណ៌រៀងស្រស់ស្រស់មានពណ៌បែបរៀងអឺពណ៌ពណ៌អីនេះពណ៌ឈាមជ្រូកពណ៌បែបឈាមជ្រូកក៏មានបែបជាលក្ខណៈពណ៌កម្ៅកម្ៅមកល្មមចេះក៏បានឬក៏បែបអឺទឹកបិចទឹកបិចនេះក៏ត្រូវដែរតែបើមកថាអត់ទេចង់ដាក់បែប office ឬក៏ចង់ដាក់បែបលក្ខណៈបន្ទប់ធ្វើការឬក៏ក្នុងបន្ទប់យើងបែបកម្ៅកម្ៅសាមញ្ញនេះដាច់ជាងគេប្រផេះបងបងប្រផេះខ្មៅសូកូឡាលេខ2ដាច់ណាស់បងបងសូកូឡាគឺត្រូវហ្មងមួយបងបង office អីចង់ទទួលភ្ញៀវតិចតួចអីហ្នឹងណាគឺមិនល្មមហ្មងអង្គុយបានគ្នាសាឡុងនេះអង្គុយបាន2ទៅ3នាក់ហើយមានកូនគីថែមមួយគូទៀតអញ្ចឹង4ទៅ5នាក់សាឡុងតម្លៃតែត្រឹម120ដុល្លារ free ដឹក free ឡើងសម្រាប់បងបងនៅភ្នំពេញបងបងនៅតាមខេត្តក៏គុំបារម្ភបងបងដឹកឲ្យដល់បេនឡានថ្លៃឡានផ្ញើទៅតាមទីតាំងចិត្តទីតាំងឆ្ងាយបងបងឯងថ្លៃឡានមិនមែនខ្ញុំអ្នកយកឯងលុយទៅឡានទេតាមចិត្តតាមឆ្ងាយខ្ញុំធ្លាប់ផ្ញើជាទូទៅខ្ទង់ពី30000ទៅចន្លោះ50000បងបងបើខេត្តបងឆ្ងាយអាចខ្ទង់50000ទេអញ្ចឹងមកស្រួលបងបង100តែមកតែត្រឹម120ដុល្លារឯងអញ្ចឹងមកបងបងចង់បានអាចមកមើលដល់ទីតាំងហាងផ្ទាល់ហ្មងទីតាំងហាងនៅផ្លូវ598ជិតស្ពានពេលលោកសង្ឃឬក៏អាច chat មក page ម៉ាណា Furniture ឬក៏ page ស្វែង Order chat មកមួយណាក៏បានដែរអរគុណ bye bye.